រឿងស្នេហ៍ស្មោះខុសឋានព្រះនាមសុផារីតាមសបាយក្នុងប្រទេសខ្លាំងណាស់ព្រោះអីមានភពវាសនាសោយសុខទៅឋានកលិខ្ញុំមិនដែលមិនសុខអ្វីឡើយតាំងតែព្រះកាយមួយស្រាច់ហើយថាចូលចេញមានត្រាបងគុំបៃតាថ្លៃមានផងវាសនាគឺជាអង្គសក្តិបៃតាអង្គថ្លៃព្រះឥន្ទ្រីរាជចុងហេតុដូចផ្លិចនៅក្នុងព្រះហឫទ័យរបងរូបស្រីរសាប់រសល់យាងទៅកណ្ដាលបេះដូងហេតុអ្វីរសាប់រសល់ចង់សុំយកផលចាស់បងបីអង្គគាទោះបីជានៅលើឋានលើនេះពោពេញដោយសេចក្តីសុខមានតែសភាពល្អប្រពៃយ៉ាងណាក៏ដោយប៉ុន្តែនៅក្នុងប្រទេសរបស់ខ្ញុំហាក់ដូចជារសាប់រសល់ចង់ស្យប់ទៅឋានកណ្ដាលមិនដឹងជាព្រះបិតាទ្រង់អនុញ្ញាតដែរឬទេឯណាម្ចាស់បងទាំងអស់គ្នាក្រុងពនាមសុផាអ៊ីតដឹងសុផាស្អីដែរទេម្ចាស់បងថាទៅចុះបើយើងអ៊ីតមែនថាម៉េចចាថែមអ៊ីតអ៊ីតអ៊ីតទៀតទៅចាយើងឯនឹងស្រស់ស្អាតមែនតើប៉ិនទេម្ចាស់បងខ្ញុំចាស់ដូចជាតាមតាំងក្នុងប្រចាំខ្លាំងណាស់អៀនណាស់នេះម្ចាស់បងមានរឿងអ្វីទៅម្ចាស់បងខ្ញុំមានគំនិតមួយចង់មិនអនុញ្ញាតព្រះបិតាស្គាល់ទៅឋានកណ្ដាលម្ដងតើម្ចាស់បងមានប្រតិយ៉ាងណាដែរក្រាបទូលមែនហើយម្ចាស់អូនម្ចាស់បងក៏ចង់ចាស់បងមិនដែលបានទៅកសាលឋានកណ្ដាលទេអញ្ចឹងម្ចាស់អូនសុំព្រះបិតាទៅព្រះបិតាទៅយើងសុំអនុញ្ញាតព្រះបិតាទាំងអស់គ្នាទៅមែនទេប៉ុន្តែហើយចាបងម្ចាស់អូនសុំមើលម្ចាស់អូនសុំដឹងព្រះបិតាឲ្យហើយព្រះបិតាស្រឡាញ់ម្ចាស់អូនពៅជាងណោះមិនអីទេចឹងម្ចាស់បងយើងទាំងអស់គ្នាទៅចាស្ដេចយាងម្ចាស់បងអង្គអញជាទេវតាគ្រប់គ្រងនៅនិឋានកេលៈបានសេចក្តីសុខណាស់អស់សប្តាហ៍នេះមានព្រះរាជបុត្រី4អង្គាស្រឡាញ់ស្មើនឹងកែភ្នែកអង្គអញជាទេវតាគ្រប់គ្រងនិឋានកេលៈយ៉ា ឋានកេលៈបានសេចក្តីបរមសុខមានរាជបុត្រីចំនួន4អង្គាអស់ថ្ងៃនេះមិនដឹងថារាជបុត្រីមានកិច្ចការងារអ្វីចំពោះយើងទេឯណាបុត្រីទាំង4អង្គាខ្ញុំម្ចាស់ម្ចាស់សូមក្រាបថ្វាយបង្គំព្រះបិតាល្អហើយព្រះរាជបុត្រីទាំង4អស់ព្រះបិតាបាត់ចូលគាល់ព្រះបិតាពេល ពេលនេះគឺបុត្រមានប្រតិរស័ព្ទប្រសក្នុងប្រតិខ្លាំងណាស់ចង់សូមអនុញ្ញាតព្រះបិតាស្យទៅឋានកណ្ដាលម្ដងតើព្រះបិតារិអនុញ្ញាតដែរទេក្រាបទូល ហើយព្រះបិតា ពិតមែនហើយព្រះបិតា ឲ្យពួកបុត្រទៅទៅ ម្ចាស់បងនេះដូចជ្រួលជ្រើមកលុតចកុកមើល ដាក់បានទៅបុត្រខាត់ អេបងធំជាងគេបងឆោ មែនទេព្រះបិតា បុត្រីបិតាទាំង4បិតាមិនចង់ឲ្យបុត្រទៅទេពីព្រោះថាខ្លាចបុត្រីទាំង4អង្គទៅលេងនៅឋានកណ្ដាលប៉ះពាល់ដល់របស់ដែលនៅឋានកណ្ដាលធ្វើរបស់បុត្រទាំង4អង្គមានទោសណា មិនអីទេព្រះបិតាសូមព្រះបិតាទុកប្រតិលើខ្ញុំម្ចាស់ទាំង4អង្គចុះខ្ញុំម្ចាស់មិនធ្វើឲ្យខកបំណងព្រះបិតាទេក្រាបទូល ព្រះបិតា សូមព្រះបិតាអនុញ្ញាតឲ្យបុត្រទាំង4អង្គសៀតឋានកណ្ដាលចុះណាព្រះបិតា ព្រះបិតាទុកចិត្តលើទូលបង្គំទៅព្រោះទូលបង្គំបងគេ ហើយ មិនឲ្យព្រះបិតា ប៉ុន្តែមិនអីទេបុត្រីទាំង4អង្គពីព្រោះថាបុត្រទាំង4អង្គគេនេះបិតាស្រឡាញ់ស្មើនឹងកែភ្នែកបើសិនណាជាបុត្រទៅឋានកណ្ដាលសូមបុត្រទាំង4កុំធ្វើឲ្យខុសពីវិន័យនៃឋានលើឲ្យសោះណា តើវិន័យអ្វីខ្លះទៅព្រះបិតា ទី1បុត្រទៅដល់ឋានកណ្ដាលរបស់អ្វីក៏ដោយឲ្យតែជារបស់នៅឋានកណ្ដាលហាមប៉ះពាល់ ព្រះពរ ទី2បិតាសូមហាមផ្ដាច់មិនឲ្យនិយាយជាមួយមនុស្សលោកនៅឋានកណ្ដាលទេណាបុត្រ ហេតុអីទៅព្រះបិតា នេះគឺជាបំរាមនេះនៃឋានលើរបស់យើងណាបុត្រ ព្រះពរខ្ញុំម្ចាស់ទាំង4អង្គសូមទទួលរាជបញ្ជារបស់ព្រះបិតាក្រាបទូល ព្រះបិតាចោះបើនិយាយរមនុស្សលោកយ៉ាងម៉េច បើសិនណាជាបុត្រីទាំង4និយាយជាមួយនិយាយរកជាមួយនឹងមនុស្សលោកបុត្រទាំង4ពិតជាមានទោសណា មិនអីទេព្រះបិតា មិនមែនឲ្យព្រះបិតា ចឹងព្រះបិតាឲ្យបុត្រយើងទៅពេលនេះតែម្ដងបានទេព្រះបិតា ព្រះបិតាអនុញ្ញាតឲ្យបុត្រទាំង4ចុះទៅខណ្ឌកណ្ដាលទៅណាព្រះបិតាណា មិនអីទេ មែនហើយព្រះបិតា បិតាអនុញ្ញាតឲ្យទៅពេលនេះតែម្ដងប៉ុន្តែបិតាសូមហាមណាហាមប៉ះពាល់របស់និឋានកណ្ដាលលើទេបុត្រទាំង4 ព្រះពរព្រះពរព្រះបិតាដូច្នេះបុត្រទាំង4អង្គសូមក្រាបថ្វាយបង្គំលាព្រះបិតាសិនហើយព្រះពរ ទៅចុះបុត្របានសេចក្តីសុខណា ព្រះពរព្រះបិតា នេះហាណាព្រះបិតា ចុះបុត្របុត្រីទាំង4ខំទទូចអង្វរសុំទៅលេងនៅឋានកណ្ដាលទៅហើយបើសិនណាជាអង្គអញមិនព្រមអនុញ្ញាតឲ្យបុត្រទាំង4ទៅឋានកណ្ដាលទេនោះពិតជាបុត្រទាំង4នេះរំអុកដល់ជាអង្គអញខ្លាំងណាស់អើទៅសម្រាប់សិន ម្ចាស់ប្អូនប៉យនេះវាយហួននេះអញ្ចឹង អត់ចេះដូចចាស់បងចាស់បងប៉ិនហ្មង ប៉ិនអីត្រឡប់ត្រឡិនដូចតែគ្នាហ្នឹងណាគួយបើពិភាក្សានេះបន្តិចមើលតាំងពីយើងយាមទ្វាមេឃមកបិទបើកបិទបើកហ្នឹងវាដឹងប្រហែលសតវត្សហើយ ច្រើនណា ដូចប្រាក់ខែសល់ប្រហែល ប្រាក់ខែដែរសល់ផង មិនអត់សល់ ដឹងស្រាប់ហើយចូលក្លឹបរហូត ណែគេមិនឲ្យចូលក្លឹបផ្ដេសផ្ដាត្រូវចេះផ្សំលុយដើម្បីអនាគតទៅយើងអត្រែត ហ្នឹង ណាអត្រែតទៅយើងមានលុយរ៉ូស៊ីយល់ទេ You understand ហ្នឹងហ៎ You understand ហ្នឹងហើយ ថ្ងៃអញ្ចឹងថ្ងៃមុនចាស់បងនៅមានទេពធីតាមួយអង្គមកសុំឲ្យខ្ញុំបើកទ្វារឲ្យចុះថតកណ្ដាល អូយបើកឲ្យគេអត់ អត់ជាអត់ហ៊ានមកចាស់បងនៅ អើត្រឹមត្រូវយើងត្រូវតែគោរពវិន័យឋានលើ ខ្ញុំដាក់សំណួរចេះ សួរគេថាម៉េច ឲ្យគេសួរមកខ្ញុំវិញ ហ្នឹង បើបើសិនជាខ្ញុំឆ្លើយត្រូវខ្ញុំខុស ចឹង ហ្នឹងហើយ អឺសួរថាម៉េចមើល គេសួរថាចេះអឺអឺអឺមានគ្រួសារមួយមានកូនទី1ឈ្មោះស្រីខួច ស្រីខួច ហ្នឹងហើយកូនទី2ឈ្មោះតួ តួ ហើយថាម៉ែឪឈ្មោះអី ម៉ែឪឈ្មោះអី ហ្នឹងហើយបងប្អូនខ្ញុំខ្ញុំមានឆ្លើយត្រូវណាថាសំណួរហ្នឹងជ្រៅពេកអត់ដឹងទេជ្រៅពេក ជ្រៅពេកអត់ដឹងបងប្អូនអីអត់ដឹងថាជ្រៅពេក ឆ្លើយត្រូវនឹងខុស អើខុស តែយើងឆ្លើយត្រូវយើងឲ្យគេទៅហើយ អូឆ្លាតថាគាត់បើ ថាអត់ដឹងជ្រៅពេកសំណួរមួយទៀត សួរថាម៉េច មនុស្សធម្មតា ណា មនុស្សនឹងភ្នែកអាចមើលក្បាលគេឃើញ ភ្នែកអាចមើលក្បាលគេឃើញ ហេតុអីបានមើលក្បាលខ្លួនឯងមិនឃើញ វាឆ្លើយថាម៉េច ខ្ញុំថាជ្រៅពេកទៀត ជ្រៅពេកទៀត ជ្រៅពេកអត់ ចឹង ដឹង ចឹងនាងហ្នឹងអត់បានទៅដោយស្វ័យប្រវត្តិហ៎ គេដើររែរយដល់គេសួរទៀត សួរថាម៉េច ទៀតសួរថា សំណួរច្រើនណា មានអ៊ំមួយ ហ្នឹង គាត់ដងទឹកអង្គដងមុខផ្ទះជារៀងរាល់ថ្ងៃមានថ្ងៃមួយគាត់ដងគាត់ដងទៀតហេតុអីដងអស់4យាមមិនក៏មិនបានទឹក មិនចឹង ខ្ញុំថាអត់ដឹង អត់ដឹងទៀត ខ្ញុំថាជ្រៅពេកជ្រៅពេកគេអត់សំណាក់ឲ្យខ្ញុំថាត្រូវឲ្យថាជ្រៅពេក ជ្រៅពេក ដងជ្រៅពេកដងមិនបាន អូ ខោខ្ញុំវិញខ្ញុំឆ្លើយខោខ្ញុំថាទៅ អឺសំណួរពិតជាមានន័យហ្មង ហ្នឹងខ្ញុំចាញ់ខ្ញុំចាញ់ល្បិចគេ ហ្នឹង ឲ្យគេទៅដាងទៅទៅ ឲ្យទៅបាត់ហ៎ ឲ្យទៅហើយ អូចុះមិនថាបានទៅទេ ណាបើខ្ញុំឆ្លើយត្រូវហើយ អូត្រូវចុងក្រោយហ្នឹងឯង ត្រូវចុងក្រោយខ្ញុំឆ្លើយជ្រៅពេក ថ្ងៃក្រោយមុននឹងដាក់សំណួរយើងសួរសិន គេប្រើល្បិច ប្រើល្បិចមិន គេសួរចំអាកន្លែងជ្រៅពេកហ្នឹង អូអាជ្រៅពេកហ្នឹងឯង កន្លែងដងដងមិនបានមកទឹកដងជ្រៅពេកដងមិនបានខ្ញុំថាខ្ញុំមិនដឹងទេជ្រៅពេកជ្រៅពេកគេ ត្រូវត្រូវត្រូវ ត្រូវខ្ញុំឆ្លើយត្រូវ ឥឡូវឡើងទៅវិញនៅទេពធីតាឡើងទៅវិញនៅ ឡើងទៅវិញហើយ អូយអូយមានឲ្យគេផ្ញើប្រហុកផ្ញើអីមកហ៎ ផ្ញើរហូត អើយម្ចាស់ប្អូនពោយហើយដឹងថ្ងៃណាយើងអាត្រែទេមើលថ្មិចបាក់ហើយ ដូចគ្នា មកម្ចាស់អើយ អូម្ចាស់ប្អូនពោយទេពអសរ4ព្រះអង្គទៅណាគេអត់ទូល ទៅណា ម្ចាស់គេខ្ញុំមិនមួយអង្គគេសយត់ទៅឋានកណ្ដាល អូទេពអសរទេពធីតាយាងទៅឋានកណ្ដាលអញ្ចឹងហ៎ មែនហើយអ្នកទាំងពីរ អូមានអត្តសញ្ញាណដល់បានទេគេអត់ទូល អឺខ្ញុំម្ចាស់មានតា ទេពអសរអ៊ីតអូចុះ មានតែមួយ សរុបគ្នាចាខ្ញុំតែមួយ មានតែមួយអង្គហ្នឹង ខ្ញុំម្ចាស់អត់ទាន់គ្រប់អាយុ ម្ចាស់បង មានតែមួយចឹងដាក់រូបដាក់រូបពួនទៅបានបាត់ មានអត្តញ្ញាណបានតែតែមួយអង្គទៅ3អង្គទៀតមិនទៅអត់ទេសរសេរលិខិតធានាមួយមកអត់បានទេ ចាស់បងខ្ញុំម្ចាស់ចាស់សេធា នាហើយមិនបានអត់មានអត្តញ្ញាណបាន ថាអត់ទាន់គ្រប់អាយុ អាយុប៉ុន្មានហើយ 15 15គ្រប់នៅអាប៉យ នៅ នៅ នៅឯអាតែតែ ចាំខ្ញុំម្ចាស់ធានាឲ្យម្ចាស់ប្អូនខ្ញុំម្ចាស់ម្ចាស់អូនចាស់បងសញ្ញេម្ចាស់បងចេះសញ្ញេដែរណានៅឋាននៅឋានលើ ចា 3អង្គហ្មងហើយ អូយម្ចាស់បងសញ្ញេដូចក្តាមវា ទៅឋានកណ្ដាលហ្នឹងមកវិញឲ្យអត់ក្រាបទូល មកវិញតើ អត់ទៅនៅហ្នឹងឯណា ព្រះយាខ្ញុំម្ចាស់នៅឋានលើ ឋានលើឲ្យទ្រព្យសម្បត្តិមានប៉ុន្មានក្រាបទូលទ្រព្យសម្បត្តិមានប៉ុន្មាននៅឋានលើហ្នឹង ចាស់មានច្រើនណាស់ប៉ុន្មានទេម្ចាស់អូនប៉ិតមិនហើយគឺទាំងអស់តែម្ដង ទាំងអស់តែម្ដងអញ្ចឹង ហើយយក ធានាថាទៅឋានកណ្ដាលហ្នឹងអត់អត់អត់មានមានមានទៅនៅហ្នឹងហ្មង អត់ទេបើសិនជាយើងទៅនៅនៅឋានកណ្ដាលទ្រព្យទាំងអស់គឺយើងប្រកល់ឲ្យលោក អូខេម៉ាត់ណាម៉ាត់ហ្នឹង អូចេះអូខេទៀតអ្នកកាន់ទ្វារមេឃអត់ស្គាល់ថាពួកយើងជាអ្នកណាទេ និយាយមិនស្គាល់មិនទេបាសម្ ចាស់បងនេះគឺជាបញ្ជារបស់ព្រះបិតានោះអី កាន់ទ្វារមេឃយូរហើយហ្នឹងណាបើតែចេះទៅឋានកណ្ដាលពេលឡើងមកវិញផ្ញើប្រហុកនៅឋានកណ្ដាល យើងមិនអាចប៉ះពាល់របស់នៅឋានកណ្ដាលបានទេព្រះបិតាបានហើយហើយ អញ្ចឹងមានវិន័យតឹងពីលើមកអញ្ចឹងទូបង្គំអត់ទៅព្រួយអត់ទៅសួរប្រមាណទេឥឡូវម្ចាស់ប្អូនបើកទ្វារមេឃឲ្យទេពអសរយាងទៅឋានកណ្ដាលតែម្ដងណា ចាស់អូទៅ សូមស្ដេចទេពរាជស្ដេចទេពតា អេ អេចាស់ប្អូនតើម្ចាស់ប្អូនឯងអ្នកបើកម្ចាស់បងអ្នកអ្នកអ្នកសូត្រមុនអាគុំគាថាអណា ឥឡូវនៅខាងណាខាង ចាំ ណា ទៅបើកចាំរត់ទៅបើក បើខាងណាខាងណា សូ ខ្ញុំម្ចាស់ សូសូរត់ទៅបើកចឹង អាសូចាំរត់ទៅបើក ថាតែយើងរកផ្លូវ ហើយ ឃើញទេ ព្រះនាងចាំចាំចាំវ៉ាវទៅណាតាតាតាទៅអត់ទាន់គប់ដូចកដោអញ្ចឹងណា អូ ទៅអត់ទាន់គ្នា ចាំអត់ទាន់គ្នាតាតាតាម្ចាស់ប្អូនខ្ញុំបើកហើយវឹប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  តានេះហើយមកតាតាយូរពេកខ្ជិប សូ ពេក មលើកដៃបួងសួងដល់គុណសកទេវរាជស្ដេចទេវតាបួងសួងកាណាសូមបើកទ្វារមេឃឲ្យបានដូចសេចក្តីថ្នាក់អេ ម្ចាស់ប្អូនងាយស្រួលបំផុតយើងនៅឋានលើប្រើអត់ទាញដូចនៅអូតែលដូចអីទេប្រើតែយុទ្ធសាស្ត្រ ទៅតែមុនតិចលាតឡៃធ្លុង ហ្នឹងឥឡូវចាស់ប្អូនដល់ម៉ោងបាយយើងទៅសោយបាយហ្នឹងណាកុំភ្លេចបាយ អឺខ្ញុំបាទគឺជាកំឡោះស្រុកចំការសប្តាហ៍ថ្ងៃនេះគឺរកស៊ីដាំម្លឹកដើម្បីចិញ្ចឹមជីវិតខ្ញុំចេញដំណាខ្ញុំឈានជើងដើរមកកាន់ចំការដំណាខ្ញុំឈានជើងដើរមកកាន់ចំការអើយព្រោះអីរូបខ្ញុំជាកូនកំព្រាប្រឹងធ្វើចំការនៅកណ្ដាលព្រៃអើយនៅកណ្ដាលព្រៃកើតមកជាតិនេះអាខប់អ្វីម្លេះជាតិយ៉ាងក្រក្រៃកើតមកជាតិនេះអាខប់អ្វីម្លេះជាតិយ៉ាងក្រក្រៃសម្បត្តិទ្រព្យធនពុំមានអ្វីរួមខ្មាំងស្រីស្រីនៅក្នុងភូមិស្រុករួមខ្មាំងស្រីស្រីនៅក្នុងភូមិស្រុកកើតមកជាតិនេះក្រលំបាកជាក្មេងកំព្រាឪពុកម្ដាយស្លាប់ចោលតាំងពីក្មេងនៅសល់ដីមកអំពកនឹងគាត់ដាំរលឹកដាំតសក់ដាំមនោងគាត់រកស៊ីចិញ្ចឹមជីវិតចង់មានគ្រួសារដែរប៉ុន្តែនឹកឃើញតែខ្លួនឯងមិនដឹងរកស៊ីអីចិញ្ចឹមគេរាល់ថ្ងៃស្រីស្រីក្នុងភូមិជាមកបេះបួយបេះបួយបើយើងខ្ជិលរវល់អត់ចង់អឺគិតរកសម្រាប់តិចសោះអីយ៉ាសៃប៉ែនអីដើរលឿនអីលឿននៅពេកទៀតមកទៀតអូយអ្នកកំឡោះទីចុះទីណាវិញមើលអ្នកកំឡោះធ្វើអីហ្នឹងអ្នកកំឡោះគួយសំលៀងជាប់ ដិតណាស់លោកហើយលោក អើយឡា យចុះស្អាតឯស្អាតមែនណអូយបើថ្ពាល់លោកហើយលោកអើយមិនដែលចេញជួបផងណាស្អាតម្លឹងទេអើយណែ ចេញរបៀប ទុកឲ្យយើងញ៉ែមុនអើយអូយមានតាំងពីចប់ណាទៀតឡើងអើយអើយប្ររំល្អសាច់បងក៏សងអើយដូចសំជ័យប្រអើយអើយប្ររំល្អសាច់បងក៏សងដូចសំដីអូនសូមថាបងណាអ្នកចរណៃរកកុំថ្លៃមានងាចេញមានងាចេញ រីវយ បងចាច្រៀង ជួយច្រៀងគ្នាទៅវិញអូយបងឲ្យបង ស្អីគេសោខ្លួនខ្ញុំតិចទេ អូយអូននៅកំណុំទេណាបង កំណុំកំណុំទៅខ្ញុំទៅគេទៀនភូមិ មែនប្រធានភូមិទេអូនទាំងពីរទាំងបីនាក់នេះ ជិះអាវអាលឹកអស់ត្រៃអាលឹកលេងផ្លែឡើយ ខ្ញុំប្រាប់ពួកខ្ញុំទាំងបីនាក់សិននៅកំមុំកំមុំមិនមានប្តីម្ដងទេហ្នឹង បើមិនជា ម្ដងមានច្រើនដង បើមិនជាបងឯងសាកមើលអូនក៏បានដែរ ខ្ញុំអៀនអីគេ ខ្ញុំនឹកក្មេងណាស់ឥឡូវចេះទៅសុំរបាំធ្វើម៉ែថ្ម អូម៉ែថ្មស្អីគេគេស្អាតដែរម៉ែថ្មដែរណែដាក់ផ្កា បើជើង ចេញ អូសិតសិតតឡំចឹងតឡំ ណែណែចេញជើងចំលមហើយ អើជើងសិតជាក្រាញ់ អឺបងអាអឺដូចថាបងឯង អីទេយាយនេះ អូយជ័យស្អីនៅលាវទេ មកជ័យខូចឥឡូវខ្ញុំលែងផ្កាហើយមើល ធម្មតាធម្មជាតិវាវាឃើញនេះអូយស្អីគេនេះប៉ុណ្ណាណែគេស្អីស្អី មុតជាប់កាច់ឡើ គេស្អីស្អីគេឲ្យតែប៉ុណ្ណឹងហេតុអីក៏ ហេដល់ពេលឲ្យចឹងវាអាចចង់ខ្លាចណា អូស្អីគេនេះចង់អីអូចង់ មិនចឹងនាងនេះ ជួស្រីបើកដៃឲ្យប៉ុណ្ណឹងធ្វើឯងជួធ្វើរឹកធ្វើពី ស្រឡាញ់អូនទៅអីបាច់មកដាំអាឡឹកអីទេនាំតែវេទនា ចិត្តហើយអូនមានចាំ ធ្វើអីទលេលខំសា លខោក៏មិនឲ្យលេងដែរ អូនមានណាណាចង់ការលេងអ្នកហ្នឹង ខ្ញុំនៅក្មេងណាស់ណាមើលខ្ញុំគ្មាន អូនៅក្មេងក្បាលឡើងស្កៅមួយមួយអីនៅក្មេង ស្កៅហត់ស្កៅអាម៉ា ស្កៅហត់ អូយមិននៅ តែមើលខ្ញុំគ្មានដីគ្មានធ្លីមានទ្រព្យសម្បត្តិអីដើម្បី សាច់អាលងល្អណាស់មួយទៅកំផឹកអើយមួយមានកពៅនេះណៃមានកពៅទៅជ្រុងអាជាងបងបងទៀតទុកឲ្យបងបង ទី3នេះពីណាគេបងណាគេបង នេះនេះបងបងនេះមានកពៅតា កពៅនេះពៅស្អាតហ្នឹងហ៎ តោះខូចជ្រុងអី អឺកពៅពៅចន្ទធូរអី អូនសុំបើកមាត់មួយមកមក ហេកុំចេះ មកបើកមាត់អូននេះ ជួយចាប់ដៃជួយចាប់ ហេកុំមក បងបង អូយទៅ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 សិន ជួយក្នុងរឿងសិតដេញគេក្រៅរឿងឃើញអញអង្គុយសិតសៀសៀ អូក្រៅរឿងគេទៅមើលទៅយតយអីនោះ ណែមិនយាយប្រាប់ឲ្យហើយគេពៅហើយគេយាយយាយប្រាប់ឲ្យងឡើយ មើលសិនមើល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  អូនពៅខ្ញុំតាបង ឥឡូវឲ្យស្រឡាញ់ម៉េចឥឡូវឥឡូវឈរឈរឥឡូវឈរឈរឈរ អត់សាច់ពៅ ឈរឈរឈរចឹងឲ្យស្រឡាញ់ម៉េចឥឡូវមើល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 ជើងមើលមើលជើងជាខ្លាញ់បិទបងស្អិតនោះ វាឈឺជើង ឥឡូវឥឡូវយកជើងឥឡូវយកជើងឥឡូវចោលមកគេចាប់ឲ្យកាមេរ៉ាគេចាប់មើល មិនមិនមិនចាប់ ឥឡូវលើកមើលមើលលើកបងស្រឡាញ់ លើកមិនលើក លើកចិត្តនេះបងស្រឡាញ់ ខ្ញុំជឿតែបងឯងស្រឡាញ់ខ្ញុំអត់ឡើយ ឥឡូវចង់ឃើញមើលជើង មិន ចង់អត់ស្រឡាញ់ ឥឡូវឥឡូវបងថាសាច់ពៅកាន់ចឹងខ្ញុំវិញហ្នឹងចឹងខ្ញុំមកបងនេះពួកខ្ញុំខ្ញុំអូយ ជាស្ករ ណែជាស្ករវគ្គឆ្លងហ្នឹងពេលគេអង្គុយគៀនឆាកេះគៀវកេះគៀវគេមិនសិនមិនប្តីអត់មកថតផ្អាត់ឲ្យមួយថ្ងៃវើប្តីវាមកទេដល់ពេលប្តីគេមកធ្វើធំស្អីមានកពៅអូយ យ៉ា បាយគេមិនហៀងអី ណែណែណែកុំបែកបោចទៅពេលរឿទៅអីបង អូ ទីវិញ អូយប្រឡែង ឆ្លងចៃមកខោខ្ញុំលើទៅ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  ហើយស្អីគេផ្លែលមកណា ស្អីផ្លែល ផ្លែល អូជួយបានទេ អូយមានផ្លែលទៀត អានេះដែរយីផ្លែល ទៅផ្លែខំភ័យ ទៅទៅទៅអូយខ្ញុំធន់ អូយឯងបើបានផ្លែខំមើលណា ណែបានចូលសោចដាក់អីតា ហើយ បើឯងរឹករឹកពីអញ្ចឹងអើយ ហ្នឹង ឯងចិនរឹកស្រីអីណាធ្វើឯងខ្ពើមស្រីអីណា ខ្ញុំមិនស្អប់អ្នកអស់គ្នាទេខ្ញុំគ្មានអីដើម្បីរកប្រពន្ធរកកូនទេខ្ញុំក្រណាស់ អូយអ្នកស្រែនៅចកាដូចគ្នាសោះរឹកឯរឹកមិន ក្រហ្នឹងហើយបានគេឲ្យរឹកនេះ មិនមិនប្រែមើលព្រះធីងកពៅមើលបាទធីងធម្មតាគេមនុស្សប្រែគេគ្រប់លះយើងស្រីបើគេយើងអះប៉ុណ្ណឹងគេមិនដល់យើងនៅទៅអីទៀតមក មកពើ ទៅរកទៅស្លេកទៅអូយធូរទ្រូងពួកនេះវើយនេះសំណាងខ្ញុំចេះចងកស៊ូជាប់បើទៅនៅតែស្រួលហ្នឹងពួកនឹងទាញបានហ្នឹងចប់គេក្រោយកាត់តលីអូដៃហើយកាត់អើយដេកសិន អូយចាអូនម្ចាស់បងចាអូននេះផ្លែល្អណាស់ម្ចាស់អូនឃើញទេគឺគឺបងអូនចង់ស្មោះដល់ម្ចាស់បង ម្ចាស់អូន អូនបើចាំបងហោះយឺតដល់ហើយតាមជាព្រះបិតាតែបងចង់សើឲ្យប៉ះរបស់មនុស្សលោកទេណា ប៉ុន្មានហើយម្ចាស់បងអូន មើលបានហាមប៉ះម្ចាស់បង ចាបងណា ចាអូនផ្លែល្អណាស់នេះខាងនេះក៏ល្អមកស្ដាប់គេឡើយយើងធ្វើអញ្ចេះទៅយ៉ាប៉ះតាមតាមចាស់អូនចូលលេងហ៎ម្ចាស់បងចង់គេហៅផ្លែអីគេណាម្ចាស់បងបងចង់ចង់សើផ្លែហ្នឹងណាម្ចាស់បងធ្វើយ៉ាងម៉េចទៅ ម្ចាស់បងអូន អឺចេះ មកកុំកុំនៅយូរពេកមកម្ចាស់បងណាមកដល់ឋានកណ្ដាលអញ្ចឹងបងចង់ឲ្យម្ចាស់បងអូនច្រៀងរៀបរាប់នៅឋានកណ្ដាលឲ្យពុកម្ចាស់បងនេះស្ដាប់ណា មិនអីទេម្ចាស់បងបើសិនជាម្ចាស់បងចង់ស្ដាប់ចាប់អូនជាងឲ្យម្ចាស់បងស្ដាប់ក្រាបទូល អញ្ចឹងបងឆាប់ច្រៀងទៅ ប្រាប់បងម្ចាស់បងចាំស្ដាប់ម្ចាស់អូនច្រៀងណាតែសភាពនៅឋានកណ្ដាលគឺពិតជាស្រស់ស្អាតចាំបងគេមានម្ចាស់ម្ចាស់បងផ្លែ ដេញអើយសែនសប្បាយក្នុងចិត្តណាចា អូម្ចាស់បងស្អាតខ្លាំងណាស់ ក្នុងចិត្តណាដាទិញសភាពមើយបុកផា ស្អាតណាស់ម្ចាស់បង ស្រស់បបប្រ ស្អាតណាស់ចាអូន យើងយើងទៅខាងមុខទៀតទៅម្ចាស់បងបានហើយចាអូនចាស់បងមកមកមកចាអូនមកដាក់យើងទៅខាងទៅខាងមុខទៀតបងម្ចាស់បងអត់ធ្វើដៃហ៎យើងចង់សើយឯងណាសុំខុសនឹងបញ្ជាព្រះបិតាបន្តិចហើយមកឡើងមកឡើងចង់មកនាងនេះរូបរាងស្អាតបាត់ចរិតអន់មែនអឺមកជាប់ភូកលើអីមិនអីមិនជើងណាអីបងប្អូនអើយចោលកូននៅមានវើយមិនមិនអីមិនជើងចឹងចុះទៅចាំមិនកុំយ៉ាពួកណាក្បាលស្រួចទេចាអូនចាអូនណែនេះមកលួចអាឡឹកចំគេមកណាផ្លាយផ្លាយគេចឹងមកចាំអើអឺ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 អេស្រីពីពីក្បាច់ប្រុសមិនតិចក្បាច់មកមកស្ពីមកវ៉ទេមកពីនេះចេះអឺអឺនៅក្រោយចៅនេះយ៉ាយាយហើយហ្នឹងហេទៅទៅទៅមកញ៉ៃញ៉ៃនោះគិតយ៉ាងមិនតាមចាអូនយកគេចាំប្រាប់មិនចាំបងមកពេលវេលាត្រូវឡើងទៅឋានលើវិញហើយប្រាប់បងម្ចាស់ម្ចាស់អូនដល់ពេលវេលាទៅឋានកណ្ដាលហើយចានេះកំ pl ែងទៀតយ៉ាអត់ទេទៅបងវ៉យទេទៅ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 តោះយើងទៅប្រាប់ពេលវិញណាចាប់ទាំង3នាក់ហ្នឹងឡើងចាំខ្ញុំចាអត់យល់ពួកនាងនាងទាំង3នាក់ហ្នឹងមកក្បាលស្រួយស្រួយដូចខុសគេក៏ឯងហេមុខមាត់ស្អាតបាត់មិនអីមិនជើងយើងនឹងចាប់នាងយកទៅលក់ឲ្យគេហើយហ៊ានតារត់តែខ្លែងណាទៅជាមួយយើងមកមកមក Ngồi cho Tại dương sai cầm rút á Tôi đừng quay ngóp á Thế mà nước mau Việt Nam mới chầm lấy đùm ta khơi bao cái bốc cái bốc Ê dạ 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 cầm lành Vô bro thằng nào ấy À crươn À đây ơi đẹp bố ơi bà đi à chặt ba sao chầm lành Ê kia à Ừ Cái lò la vậy mi Hả nè Hả Hả mơ ងសត្វអីគេ គឺអាគេនេះ តុក្កតាតុក្កតា អីអត់អីចាំបានចាំបានកាលឹកអី នៅនេះសបោកន្លែងលុប2500 ណែអារឿងមនុស្សទេពតុក្កតាមនុស្សទេពហ៎ ហេអឺ ទីទឺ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 ហេដាក់ថ្មពេញ ហើយមើលចាប់បានមើលបេះលឹកអញដូចដូចប៉ុន្តែដូចមនុស្សលុបតែចេះនិយាយអាមនុស្ស ស្អាតណាស់ ស្អាតហ្នឹង អីឃើញមកពីណាយកមកពីណា ចកាលឹកលួលលឹកអញ មើលមើលឈើមើលឈើឈើវល់មកជុំ អញអញសង្ស័យមនុស្ស យើងយើងអត់ស្ដាប់យើងបានទេ មនុស្សស្ដាប់យើងអត់បានសង្ស័យមនុស្សពិភពថ្មី សង្ស័យដែរ ពិភពផ្កាយ តែមើលសាច់សាច់នឹងមានពលឺភ្លើភ្លើភ្លើដូចដូចដូចទេហ៎ អឺ ទេស្អាតទេស្អាតស្អាតទេអត់ចេះមកអេអត់ចេះមកចេះកចឹង សូមមកប្រើថ្មលេខមកណា អញជឿថាអត់ចេះអត់ចេះនិយាយចឹងអញថើបអក្សរចេះនិយាយទេនិយាយបានឡើយ បាក់របស់គេ ថើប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 ទៅថើបទៅ អត់មានសិលធម៌ ហេអីគិតមែនយកលក់ អញថើប ហេលក់មិនលក់គេអ្នកទិញទៅគេដាក់ថ្មអត់ត្រូវអត់ដើរបាក់ខូចគេដាក់ ទិញអញថើបទៅ អឡឡឡ អេលក់អើ ណែតាមមើល តែមើលមនុស្សពិភពពិភពផ្សេងមែនណានេះ អញថាមនុស្សពិភពផ្សេងវាមិនដែលមានមនុស្សណាមកនៅចឹងចឹង អូមិនដែលមនុស្ស ឥឡូវឥឡូវពួកម៉ែអញឲ្យបានណា សាច់មនុស្សចេះអានេះសាច់គេមានពលឺមកមានពលឺមកដូច ដូចដាក់ប្រតចឹង ដូចដាក់ប្រតដាក់អីចឹង អីនេះមកក្រចក មកក្រចកអា ណែឥឡូវចេះបើតាមអញនេះឯងទុកផ្ទះអត់បានទេឯងស្រួលភ្លឺពេញផ្ទះ អឺ យកតែប្រគេនលោក គេថាអាបទៀត អញនឹកឃើញហើយអញធ្លាប់ឃើញក្នុងរឿងសាមកុកហេហេចេះយំ អូខឹងឯងបណ្ដោយអឺ ឯងថាសាមកុកខឹងឯងបណ្ដោយតែចុចចំស្អីចុចចំស្អីមិញយំបាត់ ចំឡើងយំអី ប៉ាដៃមិញហ្នឹង អឺប៉ាដៃមិញចំឡើងយំណែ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  ងល់ហើយ យកទៅលាក់កន្លែងរោងល្ខោនបាន20ម៉ឺនណា អូដាក់លក់សបុតអី តែបងកត់ដាក់បានលក់សបុតមក បងតលក់សបុត ចង់ឲ្យនិយាយឲ្យឆែកយកលេខកូដសូមមានលេខកូដ អីលោកគេទៅក្បាលនេះវាជួអញ្ចឹង នេះប៉ាឲ្យប៉ាឲ្យខូចបាញ់លេង មិនអេក្រង់អេក្រង់នៅក្រោយនេះអេក្រង់នេះ អីកុំប៉ះប៉ះបែកក្រង់ឡា នេះអេឡៃចូលថ្មនៅនេះ បាទ នេះដូចនេះលើផងប្រណៃ ឥឡូវបាញ់ គេអបលស នេះអាជិះគិតនេះមកឥឡូវគិតមក អីឲ្យបានណា នេះអញរឿងអញគិតគិតអញរឿងបានអញគិតមិនគិតទៅអញសួរឲ្យបានមកពីណា អញចាប់បានឆ្កាឥឡូវអញ មួយលួចអាឡឹកតើស្អីចៃអាឡឹកហ្នឹងចៃអាឡឹកនេះ មនុស្សភពផ្សេងនេះ អូ ភពផ្សេងមនុស្សភពផ្សេងតាមអញ កូនតាតសពអែម ហេតាមអាឡឹកតាសពអែមពីណាមកអើអើមែននេះតាតាលឹកផ្អែមតាលឹកផ្អែម ឯងដែរមើលរឿងតសពអែមទេ កូនប៊ូបេលេហ្នឹង អានេះ អានេះអស់ថ្មកម្លាំងគេវិញអស់ថ្ម អស់ថ្មអស់ថ្មឡើយ ឥឡូវចេះអញយកទៅចងទុកក្នុងសិនណា អឺ តែមើលចាំយកមើលគិតគ្នាទៀតតែមើលរក ស៊ីអីអាសួរមកស៊ីអី អានេះទៅថាកម្របានជួបតែឯនេះ ស្អាតស្អាតជាមួយមើលហេហំ គេសួរថាស៊ីស្អី អែអែជូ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  ហេអញតែឲ្យមកអាយកដូចព្រីមកដោតមក អាណាចង់និយាយដូចព្រីជូជូហ្នឹង នេះនេះជឿអញនេះ អញសាក់ចាប់អាគុយមើល អញយកអាគុយ អើយបើអាប ញ៉ាំអើយហូបហូបទឹកឯង ណែចាប់ចងជើងអូសតាមខ្នល់ ឯងចាប់អាគុយយ៉ាឆៃសេ ឯងអត់ដឹងលេខបាន ហូបទឹកឯងហូបទឹកឯង ទឹកទឹក មានមានគ្រួសារមានប្តីមានឪពុកមានម្ដាយហ៎ ចាំយើងបានណាតែគ្នានិយាយមិនចេញបានណាហីណា ចេះធ្វើដល់មុខសល់ប៉ុណ្ណេះមុខសល់ប៉ុណ្ណេះមុខ អញអញថាទៅអា ហេហេហេ អញសង្ស័យមកលកាំងហ៎ អឺ ស្គាល់ម្ដងស្គាល់ម្ដងញ៉ោងហ៎ អី អូម្ដងញ៉ោងហ៎ទៅលើមើល YouTube ចឹងមកលកាំងដុំម្ដងញ៉ោងហ្នឹង ឥឡូវ អាចអាចអាច យើងនិយាយអីពាក់ព័ន្ធនឹងម្ដងញ៉ោង អឺចុចចំស្អីហើយ ជាប់លេខកូដជាប់លេខកូដនេះ អស់ថ្មថាសាយយូរពេក អត់ទុកក្នុង នេះទៅក្នុងទៅ ឥឡូវចេះ ហ៎ចេះចេះធ្វើ ឥឡូវចេះអញនឹកណែណែណែបាច់ចោលនេះ អញដូចឆ្ងល់ហើយ យប់ហ្នឹងឲ្យនឹងអញមកយប់អញសោតអញមើល អត់ទេ លើចេះណាចេះអញ អស់ថ្ម ទៅទៅវិញអញចាត់ទុកក្នុងសិន តើថាបលែងអញមកមិនធ្លែលើ មកតើតើ បើមិនខ្លាចបុកអានេះតើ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  តើតើ អញចុះក្នុងមើលកុំមើល អញដូចឆ្ងល់ហើយ អេនោះ វាចេះតែរើសបានពីណាមកនេះ ចាច់ក្រែកអើអញ អរឡាយធ្វើឲ្យធ្វើមក អញញធ្វើមកធ្វើមក ស្គត់មិនទេតអេទេគេបាច់បាច់អីអានេះអានេះឃើញដូចដូចអាចឆ្កែរឿងទៅដល់ទេចេះ សំឡេងវាធ្វើដូចតែមុខឯងវាអត់ដូច អេតតត ប្រៀបធៀបឲ្យឆ្កែ អេនេះ អញហូហែតា ឈាម ឥឡូវណែណែណែតោះតាមមើលវាតទៀតសុទ្ធឯណាឯង អី អូយអូយក្តៅណាស់អូយក្តៅណាស់អូយតើអ្វីទៅមានរឿងអ្វីទៅបានជាក្រហល់ក្រហាយពេញខ្លួនយ៉ាងដូចនេះបុត្រីបិតាទាំង4អង្គាតើបុត្របានធ្វើអ្វីខុសអូយក្តៅអើយក្តៅណាស់ក្តៅពេញ មើលអស់បុត្រីទាំង4ដែលបានធ្វើដំណើរទៅឋានកណ្ដាលមិនដឹងថាបុត្រីទាំង4ធ្វើខុសអ្វីទេបានជាក្តៅក្រហល់ក្រហាយដល់អង្គអញយ៉ាងដូចនេះអង្គអញត្រូវតែប្រមាលមើលសិនបុត្រីបៃតាហេតុអ្វីបានជាបុត្រធ្វើយ៉ាងដូចនេះហេតុអ្វីទៅបៃតាបានហាមហើយហាមទៀតមិនឲ្យបុត្រប៉ះពាល់របស់មនុស្សលោកទេតែពេលនេះបុត្រប្រមើលនឹងបញ្ជាហ៊ានប៉ះពាល់របស់នេឋានកណ្ដាលបុត្រពិតជាមានកម្មនេឋានកណ្ដាលហើយបុត្រីបៃតាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះបិតាព្រះបិតាព្រះបិតាបង្គំព្រះបិតាម្ចាស់អូនបើបានធ្វើខុសនឹងព្រះបញ្ជារបស់ព្រះបិតាហើយឥឡូវគួរធ្វើយ៉ាងម៉េចទៅព្រះបិតាបុត្រីទាំងបីព្រះបិតាបានព្រះបងម្ចាស់មិនមើលដល់បុត្រប្អូនឲ្យបុត្រធ្វើយ៉ាងនេះព្រះបិតាខ្ញុំម្ចាស់ហាមហាមឲ្យហាមឆោតមើលដែរតាមឆោតមើលបុត្រីបិតាទេយ៉ាចិត្តឯងមិនប្រមាទណាអត់ទេព្រះបិតាឯងចេញតែស្មានណាធ្វើយ៉ាងខូចណាឆ្នេះណាព្រះបិតាបុត្រីបិតាទេយ៉ាចិត្តយើងមិនប្រមាទខ្ញុំមិននឹកគេស្មានទេឯងធ្វើយ៉ាងខូចឆ្នេះណាធ្វើបាបទៅស្រីឯងធ្វើប្រហែងមានរឿងអាចយ៉ាងនេះទេពិបាកដល់បៃតាទេអាបុត្រីទាំងបីបុត្របានស្ដាប់បណ្ដាំបៃតាទេខ្ញុំម្ចាស់មុនដែលបុត្រយាងទៅឋានកណ្ដាលប៉ុន្តែពេលនេះបុត្រីទាំងបីបានឲ្យបុត្រពៅប៉ះពាល់របស់និឋានកណ្ដាលពេលនេះបៃតាជួយមិនបានទេព្រះបិតាព្រះបិតាជួយជួយម្ចាស់អូនពៅផងទៅព្រះបិតាម្ចាស់អូនពៅម្ដងទៅព្រះបិតាម្ចាស់អូនគ្មានបំណងទេព្រះបងម្ចាស់អត់ទេបុត្រម្ចាស់បងជួយនិយាយព្រះបិតាផងព្រះបិតាអត់ទេបុត្រអូយតែខ្ញុំម្ចាស់ក៏ធ្វើយ៉ាងម៉េចទៅព្រះបិតាម្ចាស់អូនម្ចាស់អូនខ្ញុំមិនហ៊ានទេជួយវល់ព្រះបិតាផងទេព្រះបិតាលើកលែងទៅឲ្យបងពៅម្ដងទៅមិនដឹងថាបងពៅនៅឋានកណ្ដាលជួបរឿងអ្វីទេព្រះបងម្ចាស់បុត្រីទាំងបីពេលនេះបៃតាក៏មិនអាចជួយបុត្រពៅបានដែរពីព្រោះថាយ៉ាងម៉េចទៅម្ចាស់បងចាស់បងបុត្រពៅបានមានកម្មនៅឋានកណ្ដាលអស់រយៈពេលចំនួន3ថ្ងៃ3ថ្ងៃ 3ថ្ងៃនៅឋានលើនេះនៅនិឋានកណ្ដាលស្មើនឹង3ឆ្នាំបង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 ណាបងចាំមិនទៅនៅឋានកណ្ដាលទេព្រះបងម្ចាស់ខ្ញុំម្ចាស់ទាំងបីអាណិតដល់បងបើណាព្រះបងម្ចាស់ព្រះបិតាគ្មានវិធីអីផ្សេងជួយជួយដល់ម្ចាស់អូនបើទេព្រះបិតាអត់ទេបុត្រទាំងបីអូយគូចាំនេះចូលលើអាស្រ័យនៃផលបុណ្យកម្មរបស់បុត្រពៅហើយបៃតាក៏មិនអាចជួយបានដែរបៃតាបានតែត្រឹមឈរមើលនេះឋានលើនេះទេព្រះបិតាខ្ញុំម្ចាស់អាណិតដល់ម្ចាស់អូនបើណាព្រះបិតាម្ចាស់ណាយចុះបុត្រីទាំងបីបុត្រីទាំងបីកាត់ចិត្តកាត់ថ្លើមទៅតែរយៈពេល3ថ្ងៃមិនយូរទេវានឹងមកដល់វិញហើយបុត្រទាំងអស់គ្នាព្រះបងម្ចាស់ព្រះបិតាឆាប់ទៅសម្រាកចុះអញ្ចឹងបុត្រទាំងបីសូមថ្វាយបង្គំលាព្រះបិតាសូមក្រាបថ្វាយបង្គំលាតែខ្ញុំចាបងធ្វើដំណើរចុះចាបងពៅហើយពៅនេះជាកម្មរបស់ពៅទេ ខំភ័យ ទៅអូយសុំថតអូយឯងក៏បានផ្លែខំមើលណាណែបានចូលសោចដែរតា ហើយបងឯងរឹករឹកពីអញ្ចឹងអើយហ្នឹងឯងចិនរឹកស្រីអីណាធ្វើឲ្យខ្ពើមស្រីអីណា ខ្ញុំមិនស្អប់អ្នកអស់គ្នាទេ តែខ្ញុំគ្មានអីដើម្បីនឹងរកប្រពន្ធរកកូនទេ ខ្ញុំក្រណាស់ អូយអ្នកស្រែតែចការដូចគ្នាសោះ រឹកឯរឹកមិនក្រហ្នឹងហើយ បានគេឲ្យរឹកនេះ មិនមិនប្រែមើលប្រាក់ធីងកពៅមើលបាទធីង ធម្មតាគេមនុស្សប្រើគេគ្រប់លះយើងស្រី បើគេយើងអះប៉ុណ្ណឹងគេមិនដល់ យើងនៅតែអីទៀតមកមកខ្ពើម ទៅរកទៅស្លេកទៅ ហើយធូទ្រូពួកនេះវើយ នេះសំណាងខ្ញុំចេះចងកស៊ូជាប់ បើទៅនៅតែស្រួលហ្នឹង ពួកនឹងទាញបានហ្នឹងចប់ គេក្រោយកាត់តលីអូដៃហើយកាត់ហើយ អើយដេកសិន ចាអូន ម្ចាស់បង ចាអូននេះផ្លែល្អណាស់ ម្ចាស់អូនឃើញទេ គឺគឺបងអូនចង់ស្មោះដល់ម្ចាស់បង ម្ចាស់អូន អូនបើចាំបងហោះយឺតដល់ហើយ ស្ដាប់ជាព្រះបិតា តែបងអូនចង់ស្មោះឲ្យប៉ះរបស់មនុស្សលោកទេណា ប៉ុន្មានហើយម្ចាស់បងអូនមើលបានហាមប៉ះ ម្ចាស់បង ចាំបងណា ចាអូន ផ្លែល្អណាស់នេះ ខាងនេះក៏ល្អ មកស្ដាប់គេឡើយ យើងធ្វើអញ្ចេះទៅ យ៉ាប៉ះតាមតាម ចាអូនចូលលេងហ៎ ម្ចាស់បងអូនចង់គេហៅផ្លែអីគេណា ម្ចាស់បង បងអូនចង់ចង់សើផ្លែនឹងណា ម្ចាស់បងធ្វើយ៉ាងម៉េចទៅ ម្ចាស់បងអូន អឺចេះមកកុំកុំនៅយូរពេក មកម្ចាស់បងណា មកដល់ឋានកណ្ដាលអញ្ចឹង បងចង់ឲ្យម្ចាស់បងអូនច្រៀងរៀបរាប់នៅឋានកណ្ដាលឲ្យពួកម្ចាស់បងនេះស្ដាប់ណា មិនអីទេម្ចាស់បង បើសិនជាម្ចាស់បងចង់ស្ដាប់ ចាប់អូនច្រៀងឲ្យម្ចាស់បងស្ដាប់ក្រាបទូល អញ្ចឹងបងឆាប់ច្រៀងទៅ ប្រាប់បងម្ចាស់បងចាំស្ដាប់ម្ចាស់អូនច្រៀងណា តែសភាពនៅឋានកណ្ដាលគឺពិតជាស្រស់ស្អាតចាំបង គេមានម្ចាស់ ម្ចាស់បងផ្លែ ដេញអើយសែនសប្បាយក្នុងចិនចា អូម្ចាស់បងស្អាតខ្លាំងណាស់ ក្នុងចិនដាទិញសភាពមើយបុកផា ស្អាតណាស់ម្ចាស់បង ស្រស់បបប្រ ស្អាតមែនចាអូន អើឈើធំធំណាស់ ស្រងមកមកប្រងមានឆ្លាយមានការការរយង ម្ចាស់បងជ្រាបខំស្រស់ស្អាតណាស់ម្ចាស់បងហើយស្អាតមែនតើនៅសភាពឋានកណ្ដាលអូខាងមកចាអូនណា ការរយងដោះក្នុងអើយព្រៃស្រោង គេមិនដឹងទេ គួចាតនាគួចាតនា ចាអូនទៅឃើញទេផ្លែធំធំណាម្ចាស់បងចឹងយើងយើងទៅខាងមុខទៀតទៅម្ចាស់បង បានហើយបានហើយ អូនចាស់បង មកមកមកចាអូនមក ដាក់យើងទៅខាងទៅខាងទៅទៀតបង ម្ចាស់បងអត់ធ្វើដៃហ៎ ផ្លែអូឡាយើងចង់សើយឯងណាស់ សុំខុសនឹងបញ្ជាព្រះបិតាបន្តិចហើយ ហេមកវិញមកវិញឡើងចុះមកនាងនេះរូបរាងស្អាតបាត់ ច្រឹកអន់មែន អឺមកជាប់ភូកលើអីមិនអីមិនជើងណាអីអីបងប្អូនអើយ ចោលកូននៅមានវើយ មិនមិនអីមិនជើងចឹង ចុះទៅចាំមិនកុំចាយ៉ាពួកណាក្បាលស្រួចទេ ចាអូនចាអូន ណែនេះមកលួចអាឡឹកខ្ញុំគេមកណា ផ្លាយផ្លាយគេចឹង ម្ចាស់ អើអឺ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 អេស្រីពៀបដូចក្បាច់ប្រុសមិនតិចក្បាច់តិច សំភារម៉ងវទេបងប្រាប់នេះចេះអឺអឺនៅក្រោយចោលនេះយ៉ាយាយហើយហ្នឹងហេទៅទៅទៅមកញ៉ៃញ៉ៃនោះ គិតយ៉ាងម៉េចទៅចាអូន ខ្ញុំគេចង់ប្រាប់បីចាបង ដល់ពេលវេលាត្រូវឡើងទៅឋានលើវិញហើយ ព្រះបងម្ចាស់ ម្ចាស់អូន ដល់ពេលវេលាទៅឋានកណ្ដាលហើយ មួយមួយមួយចានេះកំ pl ែងទៀតយាអត់ទេ បីបងវអីទេ ទៅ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  តោះ យើងទៅប្រាប់ព្រះបិតា ចាប់ទាំង3នាក់ហ្នឹងឡើយ អត់យល់ពួកនាងនាងទាំង3នាក់ហ្នឹងមកក្បាលស្រួយស្រួយដូចកលគេឯងហេ មុខមាត់ស្អាតបាត់ មិនអីមិនជើង យើងនឹងចាប់នាងយកទៅលក់ឲ្យគេហើយ ហ៊ានតារត់ អញខ្លែងណាទៅជាមួយយើង មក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 ចុះ តែយើងស្រែកកម្រុតណា ព្រោះយើងវាយងាប់ទេ មនុស្សមកពីណាវាចម្លែកដូចមិនដែលឃើញ ក្បាលកពីកពុកពីកពុក ហេយ៉ាយ៉ាយ៉ា កំ pl ែងយកប្ររតនាឡើយ អាគ្រឿនអាដាយអើយ អ្នកភូមិអើយ បើនេះឲ្យចាប់បានថាចម្លែក អីគេហ่ะ អឺ គេឡងឡាបែបនេះ ហេនេះ ហ่ะ ហែមើលងសត្វអីគេហឺអាគេនេះ តុកតា តុកម្ចាស់ប្អូនខ្ញុំបើកហើយ វឹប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  តានេះហើយមកតាតាយូរទៅខ្ជិប អូមលើកដៃបួងសួងដល់គុណសកទេវរាជស្ដេចទេវតា បួងសួងកាណាសូមបើកទ្វារមេឃឲ្យបានដូចសេចក្តីខ្នើយអេ តោះយើងទៅម្ចាស់បង ស្ដេចយាងម្ចាស់បង បើមិនទាន់ហើយផង លោកយាងចេញទៅ ស្ដេចយាងប្រាប់ទូ ស្ដេចយាងម្ចាស់បង អស់ហើយចាបង ម្ចាស់ប្អូនងាយស្រួលបំផុត យើងនៅឋានលើប្រើអត់ទាញដូចនៅអូតែលដូចអីទេ ប្រើតែយុទ្ធសាស្ត្រ បុកតែមុនបន្តិចលាតឡៃធ្លុង ហ្នឹងឥឡូវចាស់ប្អូនដល់ម៉ោងបាយ យើងទៅសោយបាយហ្នឹងហ្នឹង កុំភ្លេចបាយ អឺខ្ញុំបាទគឺជាកំឡោះស្រុកចំការ សប្តាហ៍ថ្ងៃនេះគឺរកស៊ីដាំម្លឹកដើម្បីចិញ្ចឹមជីវិត ខ្ញុំចេញដំណា ខ្ញុំឈានជើងដើរមកកាន់ចំការ ខ្ញុំចេញដំណា ខ្ញុំឈានជើងដើរមកកាន់ចំការ ព្រោះអីរូបខ្ញុំជាកូនកំព្រា ប្រឹងធ្វើចំការនៅកណ្ដាលព្រៃ អើយនៅកណ្ដាលព្រៃ កើតមកជាតិនេះអាខប់មើអ្វីម្លេះ ជាតិយ៉ាងក្រក្រៃ អើកើតមកជាតិនេះអាខប់មើអ្វីម្លេះ ជាតិយ៉ាងក្រក្រៃ សម្បត្តិទ្រព្យធនពុំមានអ្វី រួមខ្មាំងស្រីស្រីនៅក្នុងភូមិស្រុក រួមខ្មាំងស្រីស្រីនៅក្នុងភូមិស្រុក ជាតិនេះក្រលំបាកជាក្មេងកំព្រាឪពុកម្ដាយស្លាប់ចោលតាំងពីក្មេងនៅសល់ដីមកអំពកនឹងគាត់ដាំរលឹកដាំតសក់ដាំមនោងគាត់រកស៊ីចិញ្ចឹមជីវិតចង់មានគ្រួសារដែរប៉ុន្តែនឹកឃើញតែខ្លួនឯងមិនដឹងរកស៊ីអីចិញ្ចឹមគេរាល់ថ្ងៃស្រីស្រីក្នុងភូមិជាមកបេះបួយបេះបួយបើយើងវាខ្ជិលរវល់វាអត់ចង់អឺគិតរកសម្រាប់តិចសោះអីយ៉ាស្អីបើអីដើរលឿនអីលឿននឹងពេកទៀតមកទៀតអូយអ្នកកំឡោះទីចុះទីណាវិញមើលអ្នកកំឡោះធ្វើអីហ្នឹងអ្នកកំឡោះគួយសំលៀងជាប់ណាស់លោកហើយលោកអើយឡាក់ចុះស្អាតស្អាតមែនណអូយបើថ្ពាល់លោកហើយលោកអើយមិនដែលចៃជួបផងណាស្អាតម្លឹងទេអើយណែកុំដៃរបៀបទុកឲ្យយើងញ៉ែមុនអើយអូយមានតាំងពីចប់ណាទៀតឡើងអើយអើយប្ររំល្អសាច់បងក៏សងអើយដូចសំជ័យប្រអើយអើយប្ររំល្អសាច់បងក៏សងដូចសំដីអូនសូមថាបងណាអ្នកចរណៃរស់កុំថ្លៃមានណាចេញណាចាញ់បងจะច្រៀងជួយច្រៀងគ្នាទៅវិញអូយបងឲ្យបងស្អីគេសោខ្លួនខ្ញុំតិចទេអូយអត់នៅកំមុំទេណាបងកំមុំទៅខ្ញុំទៅគេធានភូមិមិនមែនធានភូមិទេអូនទាំងពីរទាំងបីនាក់នេះអាវអាលឹកអស់ក្រៃអាលឹកលេងផ្លែឡើយខ្ញុំប្រាប់ពួកខ្ញុំទាំងបីនាក់សិននៅកំមុំកំមុំមិនមានប្តីម្ដងទេហ្នឹងបើមិនជាម្ដងមានច្រើនដងបើមិនជាបងឯងសាកមើលអូនក៏បានដែរខ្ញុំអៀនអីគេខ្ញុំនឹកក្មេងណាស់ឥឡូវចេះទៅសុំរបាំធ្វើម៉ែថ្មអូម៉ែថ្មស្អីគេគេស្អាតដែរម៉ែថ្មដែរណែដាក់ផ្កាបើជើងចាញ់អូសិតសិតអ្នកតរោមចឹងតរោមណែណែណែចាញ់ជើងចំលមហើយអើជើងសិតជាក្រាញ់អឺបងអាអឺដូចថាបងឯងអីទេយាយនេះអូយជ័យស្អីនៅលាវទេមកជ័យខូចឥឡូវខ្ញុំលែងផ្កាហើយមើលធម្មតាធម្មជាតិវាឃើញនេះអូយស្អីគេអ្នកប៉ុណ្ណឹងណែគេស្អីស្អីមុតជាប់កាច់ឡើយគេស្អីស្អីគេឲ្យតែប៉ុណ្ណឹងហេតុអីក៏ហេដល់ពេលឲ្យចឹងវាអាចចង់ខ្លាចណាអូស្អីគេនេះចង់អីអូចង់មិនចឹងនាងនេះជោស្រីបើកដៃឲ្យប៉ុណ្ណឹងធ្វើឯងជោធ្វើរឹកធ្វើពីស្រឡាញ់អូនទៅអីបាច់មកដាំអាឡឹកអីទេនាំតែវេទនាចិត្តហើយអូនមានចាំអីទៅលេងល្ខោនសាក់ល្ខោនក៏មិនឲ្យលេងដែរអូនមានណាចង់ការលេងអ្នកហ្នឹងណាខ្ញុំនៅក្មេងណាស់ណាមើលខ្ញុំគ្មានអូនៅក្មេងក្បាលឡើងស្កៅមួយមួយអីនៅក្មេងស្កៅហត់ស្កៅអាម៉ាស្កៅហត់អូយមិននៅក្មេងណាមើលខ្ញុំគ្មានដីគ្មានធ្លីមានទ្រព្យសម្បត្តិអីដើម្បីសាច់អាលងល្អណាស់មួយទៅកំផឹកអើយមួយមានកពៅណាហេមានកពៅទៅជ្រុងអាជាងបងបងទៀតទុកឲ្យបងបងទីបីទៅពីណាគេបងណាគេបងនេះនេះបងបងនេះមានកពៅតាកពៅនេះពៅស្អាតហ្នឹងហ៎តោះខូចជ្រុងអីអូកពៅពៅចន្ទធូឬអីអូនសុំបើកមាត់មួយមកបងហេកុំជិះមកបើកមាត់អូននេះជួយចាប់ដៃជួយចាប់ហេកុំមកបងបងអូយទៅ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 សិនជួយក្នុងរឿងហ្នឹងសិតដេញគេក្រៅរឿងហ្នឹងឃើញឯងអង្គុយសិតសៀសៀអូក្រៅរឿងទៅមើលទៅយតយអីនោះណែមិនយាយប្រាប់ឲ្យហើយគេពៅហើយគេយាយយាយប្រាប់ឲ្យងឡើយមើលសិនមើលអូនពៅខ្ញុំតាបងឥឡូវឲ្យស្រឡាញ់ម៉េចឥឡូវឥឡូវឈរឥឡូវឈរឈរឈរអត់សាច់ពៅ ឈរឈរឈរចឹងឲ្យស្រឡាញ់ម៉េចឥឡូវមើលមើលមើលជើងមើលមើលជើងជាខ្លាញ់បិទបងស្អិតនោះវាឈឺជើងឥឡូវឥឡូវយកជើងឥឡូវយកជើងឥឡូវជាប់គេចាប់ឲ្យកាមេរ៉ាគេចាប់មើលមិនមិនចាប់ ឥឡូវលើកមើលលើកបងស្រឡាញ់ លើកមិនលើកលើកចិត្តដល់នេះបងស្រឡាញ់ ខ្ញុំសួរតែបងឯងស្រឡាញ់ខ្ញុំអត់ឡើយ អត់ចង់ឃើញមេជើង មិន ចង់អត់ស្រឡាញ់ ឥឡូវបងថាសាច់ពឹងកាន់ចាញ់ខ្ញុំវិញហើយចាខ្ញុំមកបងនេះពួកខ្ញុំខ្ញុំអូយ ជាស្ករ ណែជាស្ករវគ្គឆ្លងឯងពេលគេអង្គុយគៀនឆាកេះគៀវកេះគៀវគេមិនសល់មិនប្តីអត់មកថតផ្អាប់ឯងមួយថ្ងៃវើប្តីវាមកទេដល់ពេលប្តីគេមកធ្វើធំស្អីមានកពៅអូយ យ៉ា បាយគេមិនហៀងអី ណែណែណែកុំបែកបោចទៅពេលមើលរឿងទៅអីគាត់អូទីវិញ អូយប្រឡែង ឆ្លងចៃមកខោខ្ញុំលើទៅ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  ហើយស្អីគេផ្លែលមកណា ស្អីផ្លែល ផ្លែល អូជួយបានទេ អូយមានផ្លែលទៀត អានេះដែរយីផ្លែល ចា អីអត់អីចាំបានចាំបានការលឹកអី នៅនេះសបោកន្លែងលុប2500 ណែអារឿងមនុស្សទេពតុក្កតាមនុស្សទេពហ៎ ហេអឺទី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 ហេ ដាក់ថ្មពេញ ហើយមើលចាប់បានមើលបេះលឹកអញ ដូចប្រែដូចមនុស្សលុបតែចេះនិយាយអាមនុស្ស ស្អាតណាស់ ស្អាតហ្នឹង អីឃើញមកពីណាយកមកពីណា ចកាលឹកលួលួលឹកអញ មើលមើលឈើមើលឈើឈើវល់មកជុំ អញសង្ស័យមនុស្ស យើងយកអត់ស្រាប់យកបានទេ មនុស្សស្ដាប់យើងអត់បានសង្ស័យមនុស្សពិភពថ្មី សង្ស័យដែរ ពិភពផ្កាយ តែមើលសាច់សាច់ឡើងមានពលឺភ្លឺភ្លឺភ្លឺដូចដូចដូចទេហ៎ អឺ ទេស្អាតទេស្អាតស្អាតទេអត់ចេះមកអេអត់ចេះមកចេះកចឹង សូមមកប្រើថ្មលេខម៉ាណា អញជឿថាអត់ចេះអត់ចេះនិយាយចឹងអញថើបមកសើចេះនិយាយហ៎និយាយបានឡើយ បកបកគេ ថើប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 ទៅថើបទៅ អត់មានសិលធម៌ អីអីគិតម៉ែយកលក់ អញថើប ហេលក់មិនលោកគេអ្នកទិញទៅគេដាក់ថ្មអត់ត្រូវអត់ដើរបាក់ខូចគេដាក់ទិញ អញថើបទៅ អឡឡឡ អេលក់អើ ណែតាមមើលតាមមើលមនុស្សពិភពពិភពផ្សេងមែនណានេះ អញអញថាមនុស្សពិភពផ្សេងវាមិនដែលមានមនុស្សណាមកនៅចឹងចឹង មិនដែលមនុស្ស ឥឡូវឥឡូវពុកម៉ែអញឲ្យបានណា សាច់មនុស្សចេះអានេះសាច់គេមានពលឺមកមានពលឺមកដូច ដូចដាក់ប្រតចឹង ដូចដាក់ប្រតដាក់អីចឹង អេនេះមកក្រចកមកក្រចកអា ណែឥឡូវចេះបើតាមអញនេះឯងទុកផ្ទះអត់បានទេឯងស្រួលភ្លឺពេញផ្ទះ អឺ យកតែប្រគេលោក គេថាអាបទៀត អញនឹកឃើញហើយអញធ្លាប់ឃើញក្នុងរឿងសាមកុក ហេហេចេះយំ អូខឹងឯងបណ្ដោយអឺ ឯងថាសាមកុកខឹងឯងបណ្ដោយតែចុចចំស្អីចុចចំស្អីមិញទៅយំបាត់ ចំឡើងយំអី ប៉ាដៃមិញហ្នឹងអឺប៉ាដៃមិញចំឡើងយំ ណែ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  ងល់ហើយ យកទៅលាក់ឥឡូវរូលខោនបាន20ម៉ឺនណា អូដាក់លក់សបុតអី តែបងអូនដាក់បានលក់សបុតមក បងតលក់សបុត ចង់ឲ្យនិយាយឲ្យឆែកយកលេខកូដចូលមានលេខកូដ អីលោកគេទៅក្បាលនេះវាជួចឹង នេះប៉ាប៉ាខូចបាញ់លេង មិនអេក្រង់អេក្រង់នៅក្រោយនេះអេក្រង់នេះ អីកុំប៉ះប៉ះបែកក្រង់ឡា នេះអេឡៃចូលថ្មនៅនេះ បាទ នេះដូចនេះលើបងប្រណៃ ឥឡូវបាញ់ខ្ញុំ គេអបលស អាជគិតនេះមកឥឡូវគិតមក អីយ៉ាឲ្យបានណា នេះអញរឿងអញគិតគិតអញរឿងបានអញគិតមិនគិតទៅ អញសួរឲ្យបានមកពីណា អញចាប់បានចកាឥឡូវអញ មួយលួចអាឡឹក តើស្អីចៃអាឡឹកហ្នឹងចៃអាឡឹក នេះមនុស្សភពផ្សេងនេះ អូ ភពផ្សេងមនុស្សភពផ្សេងតាមអញមើល កូនតាតសពអែម ហេតាមអាឡឹកតាសពអែមពីណាមកអើអើមែននេះតាតាលឹកផ្អែមតាលឹកផ្អែម ឯងដែរមើលរឿងតសពអែមទេកូនប៊ូបេលេហ្នឹង អានេះ អានេះអស់ថ្មកម្រិតគេអស់ថ្ម អស់ថ្មអស់ថ្មឡើយ ឥឡូវចេះអញយកទៅចងទុកក្នុងសិនណា អឺ ហេតាមមើលចាំយកមើលគិតគ្នាទៀតតាមមើលរក ស៊ីអីអាសួរមកស៊ីអី អានេះទៅថាកម្របានជួបតែឯនេះ ស្អាតស្អាតជាមួយមើលហេហំ គេសួរថាស៊ីស្អី អែអែជូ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  ហេអញតែឲ្យមកអាយកដូចព្រីមកដោតមក អាណាចង់និយាយដូចព្រីជូជូហ្នឹង នេះនេះជឿអញនេះ អញសាក់ចាប់អាគុយមើល អើយកអាគុយ អេបើអាប ញ៉ាំ លើយ ហូបហូបទឹកឯង ណែចាប់ចងជើងអូសតាមខ្នល់ ឯងចាប់អាគុយយ៉ាឆៃសេ ឯងអត់ដឹងលេខម៉ា ហូបទឹកឯងហូបទឹកឯង ទឹកទឹក មានមានគ្រួសារមានប្តីមានឪពុកមានម្ដាយហ៎ អាចចាប់យើងបានណាតែគ្នានិយាយមិនចេញបានណាហេណា ចេះធ្វើដល់មុខសល់ប៉ុណ្ណេះមុខសល់ប៉ុណ្ណេះមុខ អញអញថាយកមក ហេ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  អញចង់សៃមកលកាំងហ៎ អេ ស្គាល់ប្រៅស្គាល់ប្រៅញ៉ោងហ៎ អី អូប្រៅញ៉ោងហ៎ទៅលើមើល YouTube ចឹងមកលកាំងនំប្រៅញ៉ោងហ្នឹង ឥឡូវ អាចអាចអាច យើងនិយាយអីពាក់ព័ន្ធនឹងប្រៅញ៉ោង អឺចុចចំស្អីហើយ ជាប់លេខកូដជាប់លេខកូដនេះ អស់ថ្មតាសាយយូរពេកអត់ទុកក្នុង នេះទៅក្នុងទៅ ឥឡូវចេះ ហេចេះចេះធ្វើ ឥឡូវចេះអញនឹកណែណែណែបាច់ចោលនេះ អញដូចឆ្ងល់ហើយ យប់ហ្នឹងឲ្យនឹងអញមកយប់អញផ្សោតអញមើល អត់ទេ លើចេះណាចេះអញ អស់ថ្ម ទៅទៅទៅអញចាត់ទុកក្នុងសិន តាថាបលែងអញមកមិនធ្លែលើ មក តតត បើយ៉ាងមិនខ្លាចបុកអានេះតតតតត តតឡើ យចុះក្នុងមើលកុំមើល អញដូចឆ្ងល់ហើយ អេនោះ វាចេះតែរើសបានពីណាមកនេះ ចាញ់ក្រែកអើអញ អរឡាយធ្វើឲ្យធ្វើមក អញញធ្វើមកធ្វើមក គាត់មិនទេតអេទេគេបាច់អីអានអានេះឃើញដូចដូចអាចឆ្កែត្រឹមទៅដល់ទេចេះ សំឡេងវាធ្វើដូចតែមុខឯងវាអត់ដូច អេតតតប្រៀបធៀបឲ្យឆ្កែ អេនេះ អញហូហែតា ឈាម ឥឡូវណែណែណែតោះតាមមើលវាតទៀតសុទ្ធឯណាឯង អី ណាស់អូយតើអ្វីទៅមានរឿងអ្វីទៅបានជាក្រហល់ក្រហាយពេញខ្លួនយ៉ាងដូចនេះបុត្រីបិតាទាំង4អង្គាតើបុត្របានធ្វើអ្វីខុសអូយក្តៅអើយក្តៅណាស់ក្តៅពេញអរាងมันគួយឡាយណាមានរឿងយ៉ាងដូចឆេះអូដៅណាស់ក្តៅអើយក្តៅណាស់ក្តៅពេញអរាងมันគួយឡាយណាមានរឿងយ៉ាងដូចឆេះអង្គអោខ្លួនប្រាណយ៉ារឿងស្នេហ៍ស្មោះខុសឋានព្រះនាមសុផារីតាមសប្បាយក្នុងប្រទេសខ្លាំងណាស់ព្រោះអីមានភពវាសនាសោយសុខទីឋានកលិខ្ញុំមិនដែលមានសុខអ្វីឡើយតាំងតែងព្រះកាយរួចស្រាច់ហើយណាត្រចេញមានត្រាបងគុំបៃតាហើយមានផងវាសនាជាអង្គសក្តិបៃតាអង្គថ្លៃព្រះឥន្ទ្រីរាជចុងហេតុដូចម្ដេចនៅក្នុងព្រះហឫទ័យរបងរូបស្រីរសាប់រសល់យាងទៅកណ្ដាលបេះដូងហេតុអ្វីរសាប់រសល់ចង់សុំយកផលចាស់បងបីអង្គាទោះបីជានៅលើឋានលើនេះពោពេញដោយសេចក្តីសុខមានតែសភាពល្អប្រពៃយ៉ាងណាក៏ដោយប៉ុន្តែនៅក្នុងប្រទេសរបស់ខ្ញុំហាក់ដូចជារសាប់រសល់ចង់ស្យត់ទៅឋានកណ្ដាលមិនដឹងជាព្រះបិតាទ្រង់អនុញ្ញាតដែរឬទេឯណាម្ចាស់បងទាំងអស់គ្នាក្រុងពនាមសុផាអ៊ីតនឹងសុផាស្អីដែរទេម្ចាស់បងថាទៅចុះបើយើងអ៊ីតមែនថាម៉េចចាថែមអ៊ីតអ៊ីតអ៊ីតទៀតទៅចាយើងឯនឹងស្រស់ស្អាតមែនតើប៉ិនទេម្ចាស់បងខ្ញុំចាស់ដូចជាតាមតាំងក្នុងប្រចាំខ្លាំងណាស់អៀនណាស់នេះម្ចាស់បងមានរឿងអ្វីទៅម្ចាស់បងខ្ញុំមានគំនិតមួយចង់មិនអនុញ្ញាតព្រះបិតាស្គាល់ទៅឋានកណ្ដាលម្ដងតើម្ចាស់បងមានប្រតិយ៉ាងណាដែរក្រាបទូលមែនហើយម្ចាស់អូនម្ចាស់បងក៏ចង់ចាស់បងមិនដែលបានទៅកសាលឋានកណ្ដាលទេអញ្ចឹងម្ចាស់អូនសុំព្រះបិតាទៅព្រះបិតាទៅយើងសុំអនុញ្ញាតព្រះបិតាទាំងអស់គ្នាទៅមែនទេប៉ុន្មានហើយចាបងម្ចាស់អូនសុំមើលម្ចាស់អូនសុំដឹងព្រះបិតាឲ្យហើយព្រះបិតាស្រឡាញ់ម្ចាស់អូនពៅជាងណោះមិនអីទេចឹងម្ចាស់បងយើងទាំងអស់គ្នាទៅចាស្ដេចយាងម្ចាស់បង អង្គអញជាទេវតាគ្រប់គ្រងនៅនិឋានកេលៈបានសេចក្តីសុខណាស់អស់សប្តាហ៍នេះមានព្រះរាជបុត្រី4អង្គាស្រឡាញ់ស្មើនឹងកែភ្នែក អង្គអញជាទេវតាគ្រប់គ្រងនីឋានកៃណាងឯយ៉ាបត់នេត្រយាអអញអាតាំងទាំងបួនអង្គឯគីអា សពេថ្ងៃសែនសបាយចិត្តទេអត់អបបលាគួងឯមានណាវាងេសនាបានបោះសាណាយុងណា អង្គអញជាទេវតាថែសារនៅកន្លែងឋានកៃលៈបានសេចក្តីបរមសុខមានរាជបុត្រីចំនួន4អង្គាអថ្ងៃនេះមិនដឹងថារាជបុត្រីមានកិច្ចការងារអ្វីចំពោះយើងទេឯណាបុត្រីទាំង4អង្គា ខ្ញុំម្ចាស់ម្ចាស់សូមក្រាបថ្វាយបង្គំព្រះបិតា ល្អហើយព្រះរាជបុត្រីទាំង4អ ព្រះបិតាបុត្រចូលគាល់ព្រះបិតាពេលនេះគឺបុត្រមានបតីរស័ព្ទប្រសងក្នុងបតីខ្លាំងណាស់ចង់សូមឲ្យអនុញ្ញាតព្រះបិតាស្យទៅឋានកណ្ដាលម្ដងតើព្រះបិតាឲ្យអនុញ្ញាតដែរឬទេក្រាបទូល ហើយព្រះបិតា ពិតមែនហើយព្រះបិតា ឲ្យពួកបុត្រទៅទៅម្ចាស់បងនេះដូចជ្រួលជ្រើមកលុតចកុកមើលដាក់បានទៅបុត្រខាត់អេបងធំជាងគេបងឆោមែនទេព្រះបិតា បុត្រីបិតាទាំង4បិតាមិនចង់ឲ្យបុត្រទៅទេពីព្រោះថាខ្លាចបុត្រីទាំង4អង្គទៅលេងនៅឋានកណ្ដាលប៉ះពាល់ដល់របស់ដែលនៅឋានកណ្ដាលធ្វើរបស់បុត្រទាំង4អង្គមានទោសណា មិនអីទេព្រះបិតាសូមព្រះបិតាទុកប្រតិលើខ្ញុំម្ចាស់ទាំង4អង្គាចុះខ្ញុំម្ចាស់មិនធ្វើឲ្យខកបំណងព្រះបិតាទេក្រាបទូល ព្រះបិតា សូមតែព្រះបិតាអនុញ្ញាតឲ្យបុត្រទាំង4អង្គាសៀតឋានកណ្ដាលចុះណាព្រះបិតា ព្រះបិតាទុកចិត្តលើទូលបង្គំទៅព្រោះទូលបង្គំបងគេ ហើយ មិនឲ្យព្រះបិតា ប៉ុន្តែមិនអីទេ អូន បុត្រីទាំង4អង្គពីព្រោះថាបុត្រទាំង4អង្គគេនេះបិតាស្រឡាញ់ស្មើនឹងកែភ្នែកបើសិនណាជាបុត្រទៅឋានកណ្ដាលសូមបុត្រទាំង4កុំធ្វើឲ្យខុសពីវិន័យនៃឋានលើឲ្យសោះណា តើវិន័យអ្វីខ្លះទៅព្រះបិតា ទី1បុត្រទៅដល់ឋានកណ្ដាលរបស់អ្វីក៏ដោយឲ្យតែជារបស់នៅឋានកណ្ដាលហាមប៉ះពាល់ ព្រះពរ ទី2បិតាសូមហាមផ្ដាច់មិនឲ្យនិយាយជាមួយមនុស្សលោកនៅឋានកណ្ដាលទេណាបុត្រ ហេតុអីទៅព្រះបិតា នេះគឺជាបំរាមនេះនៃឋានលើរបស់យើងណាបុត្រ ព្រះពរខ្ញុំម្ចាស់ទាំង4អង្គាសូមទទួលរាជបញ្ជារបស់ព្រះបិតាក្រាបទូល ព្រះបិតាចោះបើនិយាយរកមនុស្សលោកយ៉ាងម៉េច បើសិនណាជាបុត្រីទាំង4និយាយជាមួយនិយាយរកជាមួយនឹងមនុស្សលោកបុត្រទាំង4ពិតជាមានទោសណា មិនអីទេព្រះបិតា មិនមែនឲ្យព្រះបិតា ចឹងព្រះបិតាឲ្យបុត្រយើងទៅពេលនេះតែម្ដងបានទេព្រះបិតា ព្រះបិតាអនុញ្ញាតឲ្យបុត្រទាំង4ចុះទៅខណ្ឌកណ្ដាលទៅណាព្រះបិតាណា មិនអីទេ មែនហើយព្រះបិតា បិតាអនុញ្ញាតឲ្យទៅពេលនេះតែម្ដងប៉ុន្តែបិតាសូមហាមណាហាមប៉ះពាល់របស់និឋានកណ្ដាលលើទេបុត្រទាំង4 ព្រះពរព្រះពរព្រះបិតាដូច្នេះបុត្រទាំង4អង្គាសូមក្រាបថ្វាយបង្គំលាព្រះបិតាសិនហើយព្រះពរ ទៅចុះបុត្របានសេចក្តីសុខណា ព្រះពរព្រះបិតា នេះហាណាព្រះបិតា ចុះបុត្របុត្រីទាំង4ខំទទូចអង្វរសុំទៅលេងនៅឋានកណ្ដាលទៅហើយបើសិនណាជាអង្គអញមិនព្រមអនុញ្ញាតឲ្យបុត្រទាំង4ទៅឋានកណ្ដាលទេនោះពិតជាបុត្រទាំង4នេះរំអុកដល់ជាអង្គអញខ្លាំងណាស់អើទៅសម្រាប់សិន អូនប៉យនេះវាយហួននេះអញ្ចឹង អត់ចេះដូចចាស់បងចាស់បងប៉ិនហ្មង ប៉ិនអីត្រឡប់ត្រឡិនដូចតែគ្នាហ្នឹងណា គួយបើភាសានេះបន្តិចមើល តាំងពីយើងយាមទ្វាមេឃមកបិទបើកបិទបើកហ្នឹង វាដឹងប្រហែលសតវត្សហើយ ច្រើនណា ដូចប្រាក់ខែសល់ប្រហែល ប្រាក់ខែដែរសល់ផង មិនអត់សល់ ដឹងស្រាប់ហើយចូលក្លឹបរហូត ណែគេមិនឲ្យចូលក្លឹបផ្ដេសផ្ដា ត្រូវចេះផ្សំលុយដើម្បីអនាគតទៅ យើងអត្រែត ហ្នឹង ណា អត្រែតទៅយើងមានលុយរ៉ូស៊ី យល់ទេ You understand ហ្នឹងហ៎ You understand ហ្នឹងហើយ ថ្ងៃអញ្ចឹងថ្ងៃមុនចាស់បងនៅ មានមានទេពធីតាមួយអង្គមកសុំឲ្យខ្ញុំបើកទ្វារឲ្យចុះថតកណ្ដាល អូយបើកឲ្យគេអត់ អត់ជាអត់ហ៊ានមកចាស់បងនៅ អើត្រឹមទៅយើងត្រូវតែគោរពវិន័យឋានលើ ខ្ញុំដាក់សំណួរចេះ សួរគេថាម៉េច ឲ្យគេសួរមកខ្ញុំវិញ ហ្នឹង បើបើសិនជាខ្ញុំឆ្លើយត្រូវខ្ញុំខុស ចឹង ហ្នឹងហើយ អឺសួរថាម៉េចមើល គេសួរថាចេះអឺអឺអឺមានគ្រួសារមួយ មានកូនទី1ឈ្មោះស្រីខួច ស្រីខួច ហ្នឹងហើយកូនទី2ឈ្មោះតួ តួ ហើយថាម៉ែឪឈ្មោះអី ម៉ែឪឈ្មោះអី ហ្នឹងហើយបងប្អូនខ្ញុំខ្ញុំមានឆ្លើយត្រូវណា ថាសំណួរហ្នឹងជ្រៅពេកអត់ដឹងទេ ជ្រៅពេក ជ្រៅពេកអត់ដឹង បងប្អូនអីអត់ដឹងថាជ្រៅពេក ឆ្លើយត្រូវមិនខុស អើខុស តែយើងឆ្លើយត្រូវយកឲ្យគេទៅ អូឆ្លាតថាគាត់បើថាអត់ដឹងជ្រៅពេក។ សំណួរមួយទៀត សួរថាម៉េច មនុស្សធម្មតា ណា អឺមនុស្សនឹងភ្នែកអាចមើលក្បាលគេឃើញ ភ្នែកអាចមើលក្បាលគេឃើញ ហេតុអីបានមើលក្បាលខ្លួនឯងមិនឃើញ វាឆ្លើយថាម៉េច ខ្ញុំថាជ្រៅពេកទៀត ជ្រៅពេកទៀត ជ្រៅពេកអត់ដឹង ចឹងនាងនឹងអត់បានទៅដោយស្វ័យប្រវត្តិ គេដើររែរយដល់គេសួរទៀត សួរថាម៉េច ទៀតសួរថា សំណួរច្រើនណា មានអ៊ំមួយ ហ្នឹង អឺគាត់ដងទឹកអង្ដងមុខផ្ទះជារៀងរាល់ថ្ងៃ មានថ្ងៃមួយគាត់ដងគាត់ដងទៀត ហេតុអីដងអស់4យាមមិនក៏បានទឹក មិនចឹង ខ្ញុំថាអត់ដឹង អត់ដឹងទៀត ថាជ្រៅពេក ជ្រៅពេក គេអត់សំណាក់ឲ្យខ្ញុំថាត្រូវឯង ថាជ្រៅពេក ជ្រៅពេក ដងជ្រៅពេកដល់មិនបាន អូ ខោខ្ញុំវិញ ខ្ញុំឆ្លើយខោខ្ញុំថាទេ អឺសំណួរពិតជាមានន័យហ្មង ហ្នឹង ខ្ញុំចាញ់ល្បិចគេ ហ្នឹង ឲ្យទីតដាងទៅទៅ ឲ្យទៅបាត់ ឲ្យទៅហើយ អូចុះមិនថាបានទៅទេ ណាបើខ្ញុំឆ្លើយត្រូវហើយ អូត្រូវចុងក្រោយហ្នឹងឯង ចុងក្រោយខ្ញុំឆ្លើយជ្រៅពេក ថ្ងៃក្រោយមុននឹងដាក់សំណួរយើងសួរសិន គេប្រើល្បិច ប្រើល្បិចមិន គេសួរចំអាកន្លែងជ្រៅពេកហ្នឹង អូអាជ្រៅពេកហ្នឹងហ៎ កន្លែងដងដងមិនបានមកទឹកដងជ្រៅពេកដងមិនបាន ថាខ្ញុំមិនដឹងទេ ជ្រៅពេក ជ្រៅពេកគេ ត្រូវត្រូវត្រូវ ត្រូវខ្ញុំឆ្លើយត្រូវ ឥឡូវឡើងទៅវិញនៅទេពធីតាឡើងទៅវិញនៅ ឡើងវិញហើយ អូយអូយមានឲ្យគេផ្ញើប្រហុកផ្ញើអីមកហ៎ ផ្ញើរហូត អើយម្ចាស់ប្អូនពោយហើយ ដឹងថ្ងៃណាយើងអាត្រែទេ មើលថ្មិចបាក់ហើយ ដូចគ្នា មកម្ចាស់អត់ អូម្ចាស់ប្អូនពោយទេពអស4ព្រះអង្គទៅណាគេអត់ទូល ទៅណា ម្ចាស់គេខ្ញុំម្ចាស់គេសយុទ្ធទៅឋានកណ្ដាល អូទេពអសទេពធីតាយាងទៅឋានកណ្ដាលអញ្ចឹងហ៎ មែនហើយ គេទាំងពីរ អូមានអត្តសញ្ញាណដល់បានទេគេអត់ទូល អឺខ្ញុំម្ចាស់មានតា ទេពអសអ៊ីតអូចុះ មានតែមួយ សរុបគ្នាចា គេតែមួយ មានតែមួយអង្គហ្នឹង ខ្ញុំម្ចាស់អត់ទាន់គ្រប់អាយុ ម្ចាស់បង មានតែមួយចឹង ដាក់រូបដាក់រូប4ទៅបានបាត់ មានតែតញាណបានតែតែតែមួយអង្គទៅ3អង្គទៀតមិនទៅអត់ទេ សរសេរលិខិតធានាមួយមកអត់បានទេ ចាស់បងខ្ញុំម្ចាស់សរសេរធានាហើយ មិនបានអត់មានអតញាណបាន ថាអត់ទាន់គ្រប់អាយុ អាយុប៉ុន្មានហើយ 15 15គ្រប់នៅអាប៉យ នៅ នៅ នៅឯអាតែតែ ចាំខ្ញុំម្ចាស់ធានាឲ្យម្ចាស់ប្អូនខ្ញុំម្ចាស់ ម្ចាស់អូនចាស់បងសញ្ញេ ម្ចាស់បងចេះសញ្ញេដែរណា នៅឋាននៅឋានលើ ចា ទាំង3អង្គហ្មងហើយ អូយម្ចាស់បងសញ្ញេដូចក្តាមវា ទៅឋានកណ្ដាលហ្នឹងមកវិញឲ្យអត់ក្រាបទូល មកវិញតើ អត់ទៅនៅហ្នឹងឯណា ព្រះរាមាខ្ញុំម្ចាស់នៅឋានលើ ឋានលើឲ្យទ្រព្យសម្បត្តិមានប៉ុន្មានក្រាបទូល ទ្រព្យសម្បត្តិមានប៉ុន្មាននៅឋានលើហ្នឹង ចាស់ មានច្រើនណាស់ ប៉ុន្មានទេម្ចាស់អូន ពិតមិនហើយ គឺទាំងអស់តែម្ដង ទាំង អស់តែម្ដងអញ្ចឹង ហើយយក ធានាថាទៅឋានកដាហ្នឹងអត់អត់អត់មានមានមានទៅនៅហ្នឹងហ្មង អត់ទេបើសិនជាយើងទៅនៅនៅឋានកណ្ដាលទ្រព្យទាំងអស់គឺយើងប្រកល់ឲ្យលោក អូខេម៉ាត់ណាម៉ាត់ហ្នឹង អូចេះអូខេទៀតអ្នកកាន់ទ្វារមេឃអត់ស្គាល់ថាពួកយើងជាអ្នកណាទេ និយាយមិនស្គាល់មិនទេបាស ចាំចាំបងនេះគឺជាបញ្ជារបស់ព្រះបិតានោះអី កាន់ទ្វារមេឃយូរហើយហ្នឹងណាបើតែចេះទៅឋានកដាពេលឡើងមកវិញផ្ញើប្រហុកនៅឋានកដាឲ្យ យើងមិនអាចប៉ះពាល់របស់នៅឋានកណ្ដាលបានទេព្រះបិតា អូ បានហើយហើយ អញ្ចឹងមានវិន័យតឹងពីលើមកអញ្ចឹងទូបង្គំអត់ទៅព្រួយអត់ទៅសួរប្រមាណទេឥឡូវម្ចាស់ប្អូនបើកទ្វារមេឃឲ្យទេពអសរយាងទៅឋានកដាតែម្ដងណា ចាក់អូទៅ សូមស្ដេចទេពរាជស្ដេចទេពតា អេ អេចាស់ប្អូនតយម្ចាស់ប្អូនឯងអ្នកបើកម្ចាស់បងអ្នកអ្នកអ្នកសូត្រមុនអាគុំគាថាអណា ឥឡូវនៅខាងណាខាង ចាំ ណី ទៅបើកចាំរត់ទៅបើក បើខាងណា អូសូ ម្ចាស់ សូមសូមរត់ទៅបើកចឹង អាសូចាំរត់ទៅបើក ថប់តែយើងរកផ្លូវ ហើយ ឃើញទេ ព្រះនាងចាំចាំចាំវ៉ាវទៅណាតាតាតាទៅអត់ទាន់គប់ដូចកដោចឹងណា អូ ទៅអត់ទាន់គ្នា ចាំអត់ទាន់គ្នាតាតា